កាលពីយូរលង់ណាស់មកហើយនៅក្នុងភូមិមួយមានដង្ខៅចិត្តកំណាញ់ម្នាក់កំណាញ់រហូតសូម្បីគ្រួសារគេក៏ចោះចោលដែរដោយសារតែទ្រាំមិនបាននឹងអត្តចរិតរបស់គេអ្នកបំរើនៅក្នុងផ្ទះតែងតែត្រូវបានគេចោទប្រកាន់និងត្រួតពិនិត្យមើលយ៉ាងតឹងរ៉ឹង1 2 3ទេយើងចាំថាផ្លូវមាត់ទាំងអស់មាន10ដុំហើយហូបអស់តែ3ដុំទេថ្ងៃនេះមិនឥឡូវនៅសល់តែ7ដុំទៅវិញចិត្តអើយចិត្តមកនេះបានចវាយឯងទៅធ្វើអីនៅចង្ក្រានបាយបានជាយូរយ៉ាងនេះបានចវាយខ្ញុំទៅហូបបាយកកដែលសល់ពីថ្ងៃឯងបានអីស៊ីជាមួយបាយគឺហូបជាមួយបន្លែរបស់ចវាយយើងបាត់ផ្លូវមាត់អស់7ដុំឯងមានបានយកស៊ីទេចៅវាយខ្ញុំមិនបានយកសូម្បីតែមួយដុំខ្ញុំហ៊ានស្បត់យីយើងដឹងរឿងគ្រប់យ៉ាងទាំងអស់នៅក្នុងផ្ទះនេះឯងមិនចាំបាច់មកកុហកយើងទេរដូវច្រូតកាត់នឹងមកដល់ឆាប់នេះហើយយើងទៅរកកម្លាំងមួយចំនួនទៀតដើម្បីមកជួយច្រូតកាត់ឯងទៅផ្សារជួយទិញម្ហូបសម្រាប់ពួកគេផងបាទស្អែកខ្ញុំនឹងងើបទៅទិញពីព្រលឹមណែចាំបន្តិចព្រឹកស្អែកយើងទៅដែរបើមិនអញ្ចឹងទេឯងច្បាស់ជាលាក់ខ្លះមិនខាននរណាទៅដឹងពិតជាកំណាញ់បេះមិនចេញមែនឯងនិយាយស្អីមុនហ្នឹងបាទខ្ញុំអត់បាននិយាយអីទេចវាយចវាយទិញសាច់ខ្លះទៅចវាយមិនបានទេយើងមានលុយឯណាទៅទិញសាច់ឲ្យពួកគេនោះរើសតែរបស់ណាដែលទុកបានយូរទៅបានហើយអញ្ចឹងមានតែយកត្រីងៀតទេទុកបានយូរខែមិនកើតទេត្រីងៀតវាស្រួលហូបពួកគេនឹងហូបច្រើនឆាប់អស់ជាមិនខានណែយើងយកវាមកប្រឡាក់ជាមួយនឹងត្រីនោះទុកកាន់តែយូរមិនសាច់ស្អុយហើយពួកគេមិនសូវហូបបានច្រើនទៀតហើយហូបបានយូរថ្ងៃទៀតផងធ្វើអញ្ចឹងប្រៃណាស់ចៅវាយពួកគាត់ហូបមិននឹងកើតទៅកុំចេះជើងយើងពេកមានរបស់ហូបវាគ្រាន់ជាងអត់អីតោះឆាប់ទៅទិញទៅឲ្យអំបិលខ្ញុំ2ការុងមកបាទថ្លៃដឹកទាំងអស់40000រៀលរួមនឹងថ្លៃដឹក10000រៀលទៀតណែមិនបាច់ដឹកឲ្យខ្ញុំទេចាំបាច់អីខ្ញុំចំណាយ10000រៀលទៀតថ្លៃដឹកជញ្ជូននោះអ្នកនៅជាមួយខ្ញុំគេអាចធ្វើបានតើគ្រាន់តែការងារប៉ុណ្្នឹងនោះណែតែក្រុងធំណាស់ខ្ញុំខ្លាចតែគាត់លើកមិនរួចមែនតាចៅវាយខ្ញុំលើកតែឯងមិនរួចទេស្អីគេ2ការុងហ្នឹងលើកមិនរួចមែនអញ្ចឹងយើងឲ្យឯងទៅធ្វើអីគេវិញអូយហត់ខ្លាំងណាស់ចៅវាយខ្ញុំទើបមកលេងរួចហើយខ្ញុំសូមសម្រាប់បន្តិចបានសិនទេចៅវាយទើបតែដាក់បានប្រមាណចំហៀនសោះហត់ទៅហើយចំជាអត់បានការមែនអូយចៅវាយខ្ញុំចុកខ្នងខ្លាំងណាស់អូយចុកណាស់អូយព្រះអើយទោះជាយ៉ាងណាឯងក៏ទៅតែទ្រាំដែរយើងធ្វើយ៉ាងម៉េចទៅចៅវាយបើនៅតែឲ្យខ្ញុំលើកទៀតដឹងតែបាក់ខ្នងខ្ញុំជាក់ជាមិនខានចុះអំបិល2ការុងនោះគិតយ៉ាងម៉េចទៅវិញបើចំណាយតែ10000រៀលបន្ថែមនោះយើងម្លេះមិនពិបាកអញ្ចឹងទេយីអត់កំណត់ហ៊ានមកប្រើយើងផងចៅវាយយើងអាចលាក់វាម្ដុំក្បែរច្រាំងនេះសិនក៏បានដែរចាំស្អែកចាំយើងមកយកវិញព្រោះមេឃវាងងឹតហើយចុះបើគេលួចបាត់គិតយ៉ាងម៉េចទៅកុំបារម្ភអីចៅវាយគ្មាននរណាមកយកវាទេព្រោះតែមានមនុស្សអត់បានកើតដូចជាឯងណាស់ហើយយើងវាគ្មានជំរឿសទេតោះត្រឡប់ទៅផ្ទះវិញយើងចេញពីព្រលឹមអញ្ចឹងយើងមិនបាច់ព្រួយថាមាននរណារកឃើញមុនយើងទេអំបិលនោះចិត្តអំបិលនោះនៅឯណាមិនបានជាយើងរកមិនឃើញអញ្ចឹងយប់មិញច្បាស់ជាទឹកទន្លេឡើងហើយកន្លែងដែលយើងដាក់អំបិលនោះច្បាស់ជាទឹកជន់ចូលលិចអស់ហើយល្ងងមែនចុះទៅក្នុងទឹកហើយឆាប់យកវាឲ្យយើងឡើងឆាប់មក
ចៅវាយទន្លេនេះជ្រៅណាស់ខ្ញុំរកមិនឃើញទេចិត្តជួយយើងផងចិត្តជួយយើងផងយើងមិនចេះហែលទឹកទេចាំបន្តិចទៅចៅវាយខ្ញុំទៅរកអំបិលនោះសិនរួចខ្ញុំនឹងជួយសង្គ្រោះចៅវាយតាមក្រោយជួយផងខ្ញុំទៅជួយហើយអញ្ចឹងចៅវាយកាត់អីអត់ទេយើងបន្តដំណើរទៅរកអំបិលនោះទៀតទេហើយទៅរកស្អីទៀតឯងប៊ីសនឹងសម្លាប់យើងទៅហើយឯងនេះមិនដឹងខ្លួនទៀតព្រោះតែចៅវាយជំរុញឲ្យខ្ញុំទៅរកអំបិលហើយខ្ញុំក៏ប្រឈមនឹងជួយចៅវាយទាំងគ្រោះថ្នាក់ផងដែរក៏តែចៅវាយនិយាយអញ្ចឹងមកដាក់ខ្ញុំកើតចៅវាយទៅទិញអំបិលទៀតទេយើងប្រមានឯងឲ្យឈប់រំលឹកពីរឿងអំបិលនេះទៀតគ្រប់យ៉ាងទាំងអស់តាក់ទងនឹងអំបិលស្ដាប់បានទេនៅរាត្រីដ៏ស្ងាត់ជ្រងំមានទូកមួយមានផ្ទុកមនុស្សចំនួន3នាក់អ៊ំយ៉ាងប្រញាប់ឆ្ពោះទៅកាន់ផ្ទះខ្នងដែលនៅឆ្ងាយដាច់ពីគីអ្នកនៅលើទូកដំបូងគឺពូសំអ្នកនៅកណ្ដាលគឺយាយណានឯអ្នកក្រោយគឺពូយុទ្ធដែលប្រពន្ធរបស់គាត់កំពុងតែឈឺពោះនៅឯផ្ទះទូកបានអ៊ំយ៉ាងលឿនទៅដល់ច្រាំងរួចហើយពួកគាត់បានបន្តដំណើរនៅតាមផ្លូវគោកទាំងកណ្ដាលយប់ស្ងាត់ផ្លូវបត់បែនចុះឡើងអ្នកទាំង3នាក់ដើរលឿនដូចរត់ព្រៃនៅតាមដងផ្លូវហាក់ដេកដងលក់ស្ងាត់ឈឹងមុនពេលទៅដល់ផ្ទះពួកគាត់បានឮសំឡេងស្រែកឮយ៉ាងតាក់ស្លុតពូយុទ្ធបានឮសំឡេងប្រពន្ធរបស់គាត់ស្រែកដូចនោះគាត់ក៏បានរត់សម្ដៅយ៉ាងលឿនដើម្បីទៅរកប្រពន្ធរបស់គាត់ដែលកំពុងតែស្រែកហៅយ៉ាងខ្លាំងហាក់បីដូចជាខ្លាចអ្វីម្យ៉ាងពេលទៅដល់ភ្លាមពួកគាត់បានឃើញពន្លឺពណ៌ខៀវតាមមាត់ទ្វារពេលបើកទ្វារភ្លាមគាត់បានជួបរឿងដ៏តក់ស្លុតមួយនៅពីមុខគាត់នោះគឺព្រាយអាបដែលវាកំពុងតែខំសម្លាប់ប្រពន្ធរបស់គាត់យ៉ាងព្រៃផ្សៃហើយស្រឡាំងតាំងនិងហេតុការណ៍ដែលបានជួបផ្ទាល់នោះគ្មាននរណាម្នាក់ហ៊ានធ្វើអ្វីកើតឡើយអាបក៏ហោះបុកពួកគាត់ទាំងពីរនាក់ចេញបាត់ហើយព្រាយអាបនោះក៏ហោះទៅបុកយាយណាងដែលកំពុងឡើងចណ្ដាលផងដែររួចហើយវាយកកញ្ច្រកវាយ៉ាងវែងផ្ទះនឹងហែកបំពង់ករបស់យាយណាងនិងខំវើយ៉ាងសាហាវរួចហើយក៏បានហោះចូលក្នុងព្រៃបាត់ទៅអរុណរះមិនទាន់ផុតព្រៃដែលកំពុងសប់ស្ងាត់ហាក់ដូចជាឥឡូវអាឡោះអាឡៃអ្នកស្ដាប់នោះឡើយអ្នកជិតខាងក៏បាននាំគ្នាមកមើលនៅលើហេតុការណ៍ដ៏គួរឲ្យរន្ធត់ញាក់សាច់នេះមិនមែនទើបតែជួបប្រទះម្ដងនេះនោះទេតែវាមានការកើតឡើងជាញឹកញាប់មកហើយដែលធ្វើឲ្យអ្នកភូមិមានការព្រួយបារម្ភអ្នកភូមិខ្លះបានចាក់ចេញពីលំនៅឋានរបស់គាត់ទៅរស់នៅកន្លែងផ្សេងវិញក្រោយពីប្រពន្ធនិងយាយណាងបានស្លាប់ទៅយាយយុទ្ធមានការខឹងសម្បារនឹងព្រាយអាបយ៉ាងខ្លាំងគាត់បានទុកសាកសពនៅផ្ទះហើយក៏មានគម្រោងការមួយជាមួយនឹងពូសំដើម្បីកម្ចាត់ព្រាយអាបនោះមិនឲ្យមាននៅក្នុងភូមិតទៅទៀតឡើយករណីដែលពូយុទ្ធមិនព្រមបូជាសពបានធ្វើឲ្យអ្នកភូមិខ្លាចរអាគ្រប់គ្នាមាននរណាម្នាក់ហ៊ានដើរកាត់ឬទៅជិតផ្ទះរបស់ពូយុទ្ធសោះឡើយ4-5 ថ្ងៃកន្លងផុតទៅចំណែកឯការរងចាំក៏បានមកដល់ពូយុទ្ធនិងពូសំបានសង្ងំលាក់ខ្លួននៅក្នុងព្រៃជារៀងរាល់ថ្ងៃដល់រាត្រីស្ងាត់ព្រាយអាបក៏បានមកដល់ផ្ទះពូយុត្តម្ដងទៀតពូយុទ្ធនិងពូសំបានសង្ងំនៅក្នុងព្រៃចាំលោកមើលនៅរាល់ហេតុការណ៍ដែលគាត់បានឃើញពន្លឺពណ៌ខៀវហោះសម្ដៅមកផ្ទះរបស់គាត់រំពេចនោះគាត់ក៏ចាប់ដើមរៀបចំនៅគម្រោងការដែលគាត់បានព្រមទុកសម្រាប់ព្រាយអាបនោះដោយព្រាយអាបវាបានធំក្លិនចំហាយសាក់សពដែលពូយុទ្ធបានទុកចោល
វាក៏ចូលមកដល់ក្នុងផ្ទះដើម្បីស៊ីសាកសពនោះលឿននោះវាផ្ទះក៏បានបិទលឺសូរតែក្រាំងពូយុទ្ធបានបិទទ្វារចិត្តមិនឲ្យព្រាយអាបនោះចេញរួចឡើយឯព្រាយអាបវាបានពេលខ្លួនក៏ហោះរកកន្លែងចេញពីផ្ទះវាក៏នឹកឃើញចេញតាមដំបូលតែដំបូលក៏មានស្រះបន្លាពីពេញផងដែរធ្វើឲ្យវាមុតក្បាលអាបក៏បានស្រែកគំរាមយ៉ាងព្រឺក្បាលតែមិនអាចធ្វើអ្វីពូយុទ្ធបានឡើយពូយុទ្ធក៏បានយកភ្លើងដុតផ្ទះរបស់គាត់ស្នូលសម្រៃព្រាយលីឡំនឹងភ្លើងឆេះយ៉ាងសន្ធោសន្ធើទៅនឹងខ្យល់គួចបក់កាន់តែខ្លាំងឡើងថែមទៀតនោះធ្វើឲ្យព្រាយអាបនោះឆេះស្លាប់រហូតដល់ទីចុងក្រោយលុះព្រឹកឡើងពូយុទ្ធក៏បានប្រាប់អ្នកភូមិថាគាត់បានសម្លាប់ព្រាយអាបហើយធ្វើឲ្យអ្នកភូមិមានការសប្បាយចិត្តគ្រប់គ្នាក្រោយមកគាត់ក៏បានឮដំណឹងថាព្រាយអាបនោះគ្មានអ្នកណាក្រៅពីយាយគួយដែលជាគ្រូធ្មប់និងគ្រូស្នេហ៍ដែលនៅtrongភូមិនោះទេពេលព្រឹកព្រលឹមនាខែវស្សាពិតជាត្រជាក់ស្រួលខ្លួនមែនខ្យល់បក់មករំភើយលីឡំនឹងភ្លៀងមួយមេធំផងនោះធ្វើឲ្យទឹកដក់ពីពេញប្រឡាយសូម្បីតែខាងមុខផ្ទះក៏មានទឹកដក់ពីពេញផងដែរពីឯកកែបពីកាត់យំយ៉ាងត្រហឹងពីពេញភូមិហើយទៅគូហាក់មិនសប្បាយចិត្តដល់តែសោះព្រោះដឹងថាពេលវេលាដែលកូនចេញជួបានមកដល់ពេលហើយគ្រាន់តែភ្លៀងមកមួយមេធំអ្នកភូមិបានបបួលគ្នាទៅភ្ជួរដីស្រែនៅឯខាងកើតភូមិព្រោះមិនហ៊ានទៅជួតែម្នាក់ឯងទេដោយខ្លាចរអាព្រៃនៅខាងកើតភូមិនោះខ្លាំងណាស់ព្រលឹមសាងស្រាងបានមកដល់មិនតាន់ជ្រុតមួយផងអ្នកភូមិខ្លះងើបតាំងពីម៉ោង 5 ទឹកភ្លឺដែលផ្ទះខ្លះមានដាំបាយផ្ទះខ្លះមានអាំងត្រីហើយផ្ទះខ្លះទៀតកំពុងដុតប្រោះវាដែលមានក្លិនឈ្ងុយឆ្ងប់ពីពេញភូមិតែម្ដងលោកបរទេសមកដល់ក្នុងព្រៃដូចមានអារម្មណ៍ចម្លែកម្នាក់លាក់ទុកនៅក្នុងចិត្តមិនហ៊ាននិយាយអ្វីទេព្រោះខ្យល់លាក់ហាក់ដូចខុសពីរាល់ដងបក់មកស្ទើរតែរលំដើមឈើទៅហើយមិនតែប៉ុណ្ណោះបានបក់នាំមកនៅក្លិនស្អុយដូចជាក្លិនខ្មោចស្លាប់អញ្ចឹងតែគ្រប់គ្នាគិតថាមានឆ្កែចចកឬជ្រូកព្រៃស្លាប់ហើយមើលទៅតាមផ្លូវវិញមានក្រឡុកធំកប់កង់រទេះដែលសារតែរទេះស្រាលមិនមានដឹកអ្វីក្រៅពីញ៉ាំងគល់ចំក្រានអស់និងបាយសំណុំមើលទៅមុខមានផ្សែងហុយពីពេញទាំងព្រៃដែលជាចំហាយទឹកភ្លៀងដែលបានបោកបក់ដោយសារខ្យល់ពូសឿននិយាយថាអ្នកសនអើយកុំភ្លេចដួសបាយនិងម្ហូបខ្លះដាក់ជូនអ្នកថែរក្សានៅទីនេះផងណាពូសនក៏តបវិញថានឹងហើយអ្នកសឿនខ្ញុំមិនដែលភ្លេចនោះទេព្រោះនេះជាទម្លាប់ដែលអ្នកភូមិរបស់យើងតែងតែនាំគ្នាធ្វើនៅពេលនាំគ្នាមកជួបស្រែនៅទីនេះណាក្រោយពីហូបបាយជុំគ្នារួចក៏នាំគ្នាសម្រាកនៅក្រោមដើមឈើហើយនិយាយគ្នាលេងបណ្ដើរសើចបណ្ដើរហើយក៏ចាប់ផ្ដើមជួបបន្តជួចិត្តរួចទៅហើយថ្ងៃក៏ចិត្តលិចផងដែរគ្នាខ្ញុំក៏បបួលគ្នាទៅផ្ទះវិញដោយស្អែកខ្ញុំត្រូវភ្ជួរស្រែនៅខាងក្រៅផ្ទះផងមិនបានមកភ្ជួរវិញទេក៏ប្រាប់ឲ្យគេទៅមុនដោយចាំបង្ហើយខ្សែសិនគេទៅស្ងាត់បាត់អស់ទៅនៅឡើយតែខ្ញុំភ្ជួរមួយសន្ទុះមកក៏ភ្ជួររួចរាល់ហើយក៏រៀបចំរទេះគោភ្លាមដើម្បីត្រឡប់មកផ្ទះវិញមីក៏ងងឹតបន្តិចទៅហើយចូលមកដល់ក្នុងព្រៃរត់តែងងឹតឆ្កែចចកក៏ចាប់ផ្ដើមលូ
ក្នុងចិត្តខ្លាចមានចោរផងខ្លាចមានសត្វសាហាវផងនិងខ្លាចមានខ្មោចលងផងអន់សន់អស់ហើយខ្មោចតាខ្មោចយីឲ្យជួយការពារឲ្យឆាប់មកដល់ផ្ទះពេលមកដល់ចុងព្រៃទៅហើយខ្ញុំស្រាប់តែប្រទះឃើញរទេះគោមួយទុកចោលនៅតាមដងផ្លូវដូចជាមានគេបោះចោលអញ្ចឹងខ្ញុំមិនហ៊ានឈប់មើលនោះទេព្រោះបន់ឲ្យតែទៅដល់ផ្ទះឆាប់ចំណែកឯគោរបស់ខ្ញុំហាក់ទទួលបានអារម្មណ៍ចម្លែកដោយវាដើរស្រាប់តែវាឈប់មិនទៅមុខសោះដល់ពេលវាទៅមុខស្រាប់តែបល់យកតែម្ដងពេលនោះខ្ញុំមានអារម្មណ៍រៀងធូរចិត្តបន្តិចព្រោះឮរទេះគោមកពីខាងក្រោយអមដោយសំឡេងដេញគោតែខ្ញុំចេះតែឆ្ងល់ហើយអ្វីបានជាគោរបស់ខ្ញុំបល់មិនចេះឈប់អញ្ចឹងរំពេចនេះរទេះគោដែលនៅពីខាងក្រោយខ្ញុំបានបរមកជិតដល់រទេះគោរបស់ខ្ញុំពុទ្ធអើយខ្ញុំស្ទើរតែសម្លាប់ទៅហើយព្រោះរទេះគោនោះមានតែគោអុសនោះទេមានតែអ្នកបរទេះឯអ្នកបរទេះបានស្រែកដោយសំឡេងដូចជាអស់កម្លាំងថាចាំខ្ញុំផងពូខ្ញុំទៅភូមិដែរខ្ញុំវិញបានត្រឹមតែក្រាបក្នុងរទេះសំពះដល់គុណព្រះពុទ្ធព្រះធម៌តែប៉ុណ្ណោះដូចជាសំណាងដែរគោរបស់ខ្ញុំបោលយ៉ាងលឿនបានចេញផុតព្រៃមកដល់ភូមិគ្រាន់តែមកដល់មិនទាន់បាននិយាយរឿងដែលខ្ញុំបានជួបប្រទះប្រាប់ប្រពន្ធខ្ញុំផងស្រាប់តែនាងនិយាយថាមានបុរសម្នាក់នៅភូមិខាងជើងត្រូវបានចោរប្លន់សម្លាប់នៅក្នុងព្រៃនោះកាលពី 3-4 ថ្ងៃមុនគ្រាន់តែយើងនិយាយមកដល់ត្រង់នេះខ្ញុំដឹងច្បាស់ថាក្លិនអាសោចព្រឹកមិញនោះគឺជាក្លិនរបស់សាកសពនោះហើយខ្មោចដែលលងខ្ញុំនោះគឺជាបុរសដែលត្រូវបានគេសម្លាប់នោះដែរលុះព្រឹកឡើងខ្ញុំបានជួបជាមួយអ្នកដែលទៅព្យួរជាមួយគ្នាអ្នកខ្លះមិនជឿនោះទេតែក៏មិនហ៊ានប្រមាថលុះព្រឹកឡើងក៏គ្មានអ្នកណាហ៊ានងើបទៅព្យួរស្រែដូចរាល់ដងនោះទេលុះដល់ថ្ងៃបន្តិចអ្នកភូមិបានហៅអាចារ្យទៅរកសាកសពនោះដើម្បីយកមកបូជាតាមសាសនាគ្រាន់តែចូលទៅដល់ក្នុងព្រៃធំក្លិនយ៉ាងអាសោចកាន់តែខ្លាំងឡើងដោយសារតែក្លិននោះទើបធ្វើឲ្យក្រុមអាចារ្យរកសាកសពយ៉ាងងាយស្រួលហើយសាកសពនោះមានបំណែកខ្លះបានបំបែកចេញពីខ្លួនដូចជាដៃត្រូវបានចេញពីខ្លួនហើយនៅជិតនោះមានតែរទេះគោប៉ុណ្ណោះរទេះគោនោះគឺដូចរទេះគោដែលបានលងបន្លាចខ្ញុំកាលពីយប់នោះអញ្ចឹងតែសល់តែរទេះគោទើបខ្មោចនោះលងបរតែរទេះទៅទីលោកអាចារ្យក៏បានដុតខ្មោចនោះទៅតាមតម្រាហើយនៅទីនោះក៏គ្មានខ្មោចលងបន្លាចទៀតដែរតែក៏គ្មានអ្នកណាហ៊ានទៅស្រែដល់យប់ឬចេញចូលតែម្នាក់ឯងនោះទេចំណែកឯខ្ញុំរហូតដល់ខែស្ទូងទើបហ៊ានបរទេសចូលក្នុងព្រៃនោះជាមួយនឹងអ្នកភូមិបន្តទៀតអារម្មណ៍របស់ខ្ញុំនៅតែដិតតាមទិដ្ឋភាពខ្មោចនោះលងបន្លាចតែធ្វើយ៉ាងម៉េចយើងទៅតែតស៊ូដើម្បីបានលុយបង់ពន្ធជូនរដ្ឋមានដំណើរតគ្នាមកថាមានឈ្មួញ500សំពើបានធ្វើដំណើរចេញទៅជួញដូរតាមផ្លូវសមុទ្រលុះបានទៅដល់កោះមួយហើយជួនជាពេលល្ងាចឈ្មួញទាំងនោះមិនអាចធ្វើដំណើរទៅមុខបានមេកាន់តែយប់ងងឹតទៀតនោះក៏សម្រេចចិត្តនាំគ្នាចោះចតសំពើនៅលើកោះដាច់ស្រយាលមួយដែលគ្មានមនុស្សរស់នៅ
ពេលយប់នៅលើកោះនោះតែងតែមានពួកប្រែតចេញមករកស៊ីពួកប្រែតឃើញក្រុមជាមួយកំពុងដេកក្នុងសំពៅក៏ចាប់ទៅឲ្យចៅវាយរបស់ពួកគេដើម្បីឆីឈ្មោះទៅពួកប្រែតចាប់ទៅក៏បានយំសោកព្រមទាំងស្រែកសួរទៅកាន់ពួកប្រែតថាហេតុអ្វីបានជាអ្នកចាប់ពួកយើងតើចាប់ពួកយើងយកទៅណាសូមដោះលែងពួកយើងទៅទោះបីជាពួកឈ្មួញកំអង្វរកយ៉ាងណាក៏ដោយក៏ពួកប៉ែតពុំព្រមស្ដាប់ឡើយសម្រែកយំសោករបស់ឈ្មួញបានធ្វើឲ្យផ្អើលមនុស្សទាំង500សំពៅពេលនោះនាយសំពៅម្នាក់នឹកឃើញថាទោះបីជាត្រូវអស់ជីវិតយ៉ាងណាក៏ដោយក៏ត្រូវតែប្រថុយនិយាយជាមួយពួកវាឲ្យអស់ចិត្តសិនមិនត្រូវឲ្យពួកប្រែតទាំងនោះមកផ្ដាច់ជីវិតទទេនោះឡើយឈ្មួញគិតហើយក៏និយាយទៅកាន់ពួកប្រែតថាសូមពួកលោកដោះលែងពួកយើងទៅវិញទៅយើងសន្យារកអាហារជូនលោកជារៀងរាល់ឆ្នាំលុះត្រាតែពួកយើងអស់សង្ខារប្រសិនបើពួកលោកពិសាយើងលោកបានឆ្អែតតែមួយគ្រាតែប៉ុណ្ណោះហើយតទៅអស់លោកនឹងអត់ឃ្លានទៀតតើពួកលោកសម្រេចចិត្តដូចម្តេចដែរពួកប្រែតគិតគ្នាមួយសន្ទុះទើបសម្រេចចិត្តដោះលែងពួកឈ្មួញហើយក៏និយាយផ្ដាំថាកាលណាមានខ្យល់ធ្លាក់ពីទិសខាងជើងអ្នកទៅធ្វើក្បូនផ្ទុកធញ្ញជាតិនិងអាហារគ្រប់យ៉ាងមានលាជចេកសណ្ដែកអំពៅល្ងដូងអំបុកបណ្ដែតតាមខ្សែទឹកមកឲ្យពួកយើងចុះមិនចាំបាច់មកផ្ទាល់ទេជំនោរខ្យល់នឹងបញ្ជូនមកដល់ពួកយើងហើយពួកអ្នកសំពៅត្រេកអររោគព្រៀបអ្វីពុំបានហើយបាននាំគ្នាចុះសំពៅបើកចេញពីទីនោះយ៉ាងប្រញាប់ប្រញាល់លោកបានទៅដល់ស្រុកហើយទៅក្នុងពេលជិតដល់រដូវភ្ជុំឈ្មួញទាំងនោះក៏បានធ្វើតាមពាក្យផ្ដាំផ្ញើរបស់ពពួកប្រែតក្រោយមកជារៀងរាល់ឆ្នាំនៅថ្ងៃបុណ្យភ្ជុំបិណ្ឌអ្នកស្រុកក៏នាំគ្នាធ្វើបែបនេះតគ្នាហើយក៏ខ្លាចទៅជាទំនៀមទម្លាប់ដោយយល់ឃើញថាធ្វើបុណ្យបណ្ដែតប្រទីបស្រូវអង្ករទៅជូនដូនតាដែលកើតជាប្រែតនោះវិញ